មួយរយៈនេះណាខ្ញុំដូចជាមិនដែលចេញឡងគេសោះតែថ្ងៃនេះមានអារម្មណ៍ដូចជាចង់ចេញឡងគេមិនដឹងយ៉ាងម៉េចទេ ជុំនិយាយអបសុកមែនតែនមកនៅម្នាក់ឯងយូរយូរទៅដូចប្រើតែដៃដល់ហើយនេះនិយាយអញ្ចឹងស្នេហាមានរសជាតិយ៉ាងម៉េចទៅវិញតែបើសួរអាព្រើកអាចុយប្រហែលជាវាដឹងយ៉ាងពួកអានឹងព្រោះថារឿងស្នេហាវាលេខ1លេខ2ហើយមើលសាក់គិតតើសួរពួកវាលេងសិនវ៉ៃ ហើយមិនដឹងជារាល់ថ្ងៃនេះគិតស្អីទេញាក់ញាក់មកសមុទ្រញាក់ញាក់មកសមុទ្រអាងតែខ្លួនឯងនៅចិត្តសមុទ្រចឹងមែន តែយាយអញ្ចឹងបែកពីបងប្អូនដូចយូរដល់ហើយនេះដូចនឹកមកពិសេសជាងគេនឹកអាព្រាកដល់ហើយជុំជាអញថាមកដល់រវាឥឡូវវានឹកឯងល្មមណែណែណែក្រែងនិយាយថានឹកគ្នាមានអីផ្ញើគ្នាអត់អាអើយរបស់ផ្ញើគ្នាមានទេព្រោះថាគ្នាកំពុងតែដាច់យាយឯនៅពេលនេះហ៎ ចប់បណ្ដោយវានិយាយទៅតែពាក្យគ្រប់ម៉ាត់ណាថានឹកអាព្រឿណាស់ប៉ុន្តែដល់ពេលមកដល់ណាសំបីជាធុរេនមកផ្លែក៏វាគ្មានឲ្យដែរហើយចុះមានធុរេនណាឲ្យហែងណាបើគ្នារស់ទេធុរេនញ៉ាំមិនបានផងនឹងព្រោះថាគ្នាដាច់យាយហើយអើនិយាយអញ្ចឹងណាគ្នាមករកឯងណាចង់សួរឯងមួយហ្នឹងណាថាស្នេហាមានរសជាតិយ៉ាងម៉េចទៅ ស្នេហាមានរសជាតិប្រៃផ្អែម ជុំអីគេស្នេហាមានរសជាតិប្រៃផ្អែមស្អីគេវិញហែងស្នេហាស្អីគេមានរសជាតិប្រៃផ្អែមហ៎គ្នាដូចជាមិនដឹងស្នេហាមានរសជាតិជូរអែមអឺហើយចោះអញលឺឯងនិយាយច្បាស់ណាស់ថាស្នេហាមានរសជាតិប្រៃផ្អែមដល់ពេលឥឡូវមកនិយាយថាស្នេហាមានរសជាតិជូរអែមជុំជូរអែមដូចលីប្រឡាក់អំពិលទុំឯហ្នឹងចុះឯងមានស្នេហាហើយឯងមកសួរអញទៀតជុំគ្នាមានស្នេហាមកពីណាហើយឯងតើអីក៏ឆ្ងាយពីគ្នាម្ល៉េះហ៎នោះអញឃើញម្នាក់ស្រីអីកំពុងនៅក្រោយឯងនោះមិនសង្សារឯងឯងជុំយកកដងឆែបស្អីគេមកពីកាលអញមិនមានស្នេហាមកពីណាអញមិនដឹងមកពីកាលទេតិចខ្មោចទៅវៃ ខ្មោចហើយថាមិនឲ្យខ្មោចទៀត ក្បាច់ម៉ែចែកឲ្យអើឥឡូវឯងនៅតែអីទៀតអាបើមកទាំងស្រស់ទាំងស្រស់ហើយនឹង អត់ទេជុំមិនតាន់បានឡងស្រួលបួលផងនាំគ្នារត់ទៅអស់អាលីងយ៉ាប់ប្រោយប្រហែលជាសម្រស់យើងស្អាតពេកដែរមើលទៅ រត់ទៅអស់អាលីងបាយបាត់